solo នៅអស់នេះថ្ងៃនេះខ្ញុំមកប្រាប់អ្នកនរពីរបៀបនៅក្នុងការ live stream ពីទូរស័ព្ទទៅកាន់កុំព្យូទ័រដល់ចាំបាច់ប្រើ capture card និងប្រើខ្សែចង់ដឹងថាត្រូវធ្វើមិនខ្លះតោះទៅតាមដានទាំងអស់នេះអស់នេះខ្ញុំបានកំណត់ទូរស័ព្ទខ្ញុំជាមួយនឹងកុំព្យូទ័រដូចអ្នកឃើញស្រាប់អញ្ចឹងគឺយកអត់មានខ្សែមានអីទេគឺដាក់ទូរស័ព្ទក្នុងមួយដងហើយវា smooth មែនតើហើយចាំមើលខ្ញុំតេស្តឲ្យមើលអស់ឲ្យមើលឥឡូវយើងចូលទៅកាន់ pretty match ហើយចាំមើលថាតើវា smooth អត់អានេះនៅក្នុង OBS របស់ខ្ញុំហើយនេះគឺជាអេក្រង់ gameដែលវាកំពុងតែខេះនៅលើកុំព្យូទ័រហ្នឹង60 frame ពេញតែម្ដងឃើញទេហេតុមានប្រើខ្សែប្រើអីទេអញ្ចឹងអ្វីដែលយើងត្រូវមានយើងត្រូវមានគេខ្លះសោទី1នេះគឺជាកម្មវិធីដែលមានឈ្មោះថាDoVan ហើយកម្មវិធីមួយហ្នឹងអ្នកអាចទៅ download វាបានខ្ញុំនឹងដាក់តំណ link នៅ description ខាងក្រោមហើយទិញ license វាមកប្រើទៅដូចជាមួយឆ្នាំ10ដុល្លារទេអញ្ចឹងកម្មវិធីខ្ញុំគឺវាអាចខែបានទាំង iOS និង Android ដោយទី1មុខងារទី1គឺវាប្រើជាលក្ខណៈ mirror mirror ហ្នឹងប្រើមិន mirror ហ្នឹងគឺយើងត្រូវការនៅក្បែរ wifi របស់យើងកុំព្យូទ័ររបស់យើងក៏ connect ជាមួយនឹង router របស់យើងហើយទូរស័ព្ទរបស់យើងក៏ connect ជាមួយ wifi ដែលកំពុងតែនៅក្នុង router របស់យើងដូចគ្នាអញ្ចឹងយើងអាចធ្វើការ mirror ទៅលើវាបានហើយនេះដោយប្រើប្រាស់ជាមួយនឹងមុខងារ mirror មួយនេះឃើញទេដើម្បីធ្វើការខេះទៅកាន់កុំព្យូទ័រហើយ mirror ហ្នឹងក៏វា smooth ដែរព្រោះក៏វាបាន60 frame ពេញដូចគ្នាប៉ុន្តែមានវិធីមួយទៀតវិធីមួយទៀតយើងប្រើខ្សែ direct យើងប្រើដល់ខ្សែពីកុំព្យូទ័ររបស់យើងទៅកាន់ទូរស័ព្ទរបស់យើងវានឹងចូល direct ហើយវាបាន smooth ជាងហើយវាបានសាកថ្មឲ្យទូរស័ព្ទយើងទៀតអញ្ចឹងយើងលេងមិនខ្ចីក៏វាអត់ចេះអស់ថ្មដែរអាហ្នឹងគឺជារបស់ពិសេសនៅក្នុងហ្នឹងហើយ Android គឺយើងប្រើប្រាស់របៀបដូចគ្នាតែគេមានការណែនាំនៅក្នុងកម្មវិធីហ្នឹងស្រាប់វា smooth មែនទែនដល់យកចាំបាច់ប្រើ capture card និងប្រើខ្សែឬមកក៏ adapter អីបន្ថែមទេហើយរបស់យើងត្រូវមានបន្ទាប់បន្សំគឺយើងត្រូវមានចង្ហាលត្រជាក់សម្រាប់ទូរស័ព្ទនេះដើម្បីកុំឲ្យទូរស័ព្ទវាក្តៅព្រោះធម្មតាទូរស័ព្ទយើងនៅពេលដែលយើងខេះចូលកុំព្យូទ័រយើងធ្វើការ mirror វាអញ្ចឹងមិនថាយើងប្រើខ្សែឬមកក៏យើងប្រើmirror ធម្មតាគឺវានឹងក្តៅវាឆាប់ងាយនឹងក្តៅចុះដើម្បី performance របស់វាបានយូរហើយថ្មវារៀងកាន់ព្រោះទូរស័ព្ទកាន់តែក្តៅវារៀងធ្លាក់ថ្មអញ្ចឹងយើងត្រូវតែមានចង្ហាលត្រជាក់នេះមួយទៀតដែលយើងមានចង្ហាល black shark គឺជាចង្ហាលដែលខ្ញុំ recommend ដែលវាល្អមែនទែនគ្រាន់តែវារៀងថ្លៃបន្តិចហើយអ្នកដែលគាត់ចង់ទិញហ្នឹងគឺបងប្អូនអាចឆាតមកកាន់ page របស់ GMK Store ញ៉ាំបានដើម្បីទិញជាមួយចង្ហាលហ្នឹងផងដែរបាទហើយមួយទៀតខ្ញុំតែងតែ live Honor King នៅលើ YouTube ប្រហែលជាម៉ោង7ម៉ោង8យប់អីតទៅរាល់ថ្ងៃឬអាចចូលមើល live ខ្ញុំបានដូចគ្នាបើសិនជាមានសំណួរចង់សួរខ្ញុំបន្ថែមអាចធ្វើការ comment នៅក្នុងក្រុមហ្នឹងអញ្ចឹងណាអញ្ចឹងពាក្យច្រើនពេលខ្ញុំ live ខ្ញុំដាក់ដោយសាកថ្មសម្រាប់ដោតជាមួយចង្ហាលហ្នឹងមួយពីកអីទៅហើយខ្ញុំដោតពីកុំព្យូទ័រនេះខ្ញុំអត់ប្រើ mirror អត់ខ្សែអញ្ចឹងខ្ញុំប្រើមានខ្សែគាត់ថាយើងប្រើតែ USB ដល់យកចាំបាច់មាន adapter ឬមួយក៏មាន capture card ទេខ្ញុំដោតពីកុំព្យូទ័រនេះទៅមួយទៀតគឺខ្ញុំអាចអង្គុយ live បានហើយហើយខ្ញុំចង់ live មួយម៉ោងក៏បានទូរស័ព្ទវាចេះអត់ស្មតចេះក្តៅពីព្រោះយើងមានចង្ហាលត្រជាក់ដើម្បីការពារទៅលើវាអានេះគឺពីរ model ខ្ញុំពាក្យច្រើនខ្ញុំប្រើនេះដោយសារអានេះវាត្រជាក់ខ្លាំងជាងព្រោះភ្លើងវាខ្លាំងជាងវាធំជាងប៉ុន្តែនេះយើងអាចយកដាក់តាមខ្លួនបានពីព្រោះវាទូចវាស្រួលខ្លួនយើងវាគ្រាន់តែឆក់ទាំងក្រោយទូរស័ព្ទហ្នឹងទៅគឺវាជាប់ហើយតែវាប្រើ type C វាអត់មាន power bank ទេនេះតែយើងដាក់អាចដោតជាមួយនឹង power bank ពីក្រៅបាននិយាយពេលដាក់ដោតទៅវាវិលហើយហើយវាត្រជាក់ហើយហើយបានល្អមែនទែន performance លេងបានប្រហែលម៉ោងក៏វាអត់បញ្ហាដែរមានអីច្រើនទេអរគុណសម្រាប់ការតាមដានវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយ